ថ្ងៃមួយមេចុងភៅម្នាក់ដែលមានឈ្មោះថាហៃបាឈីគាត់សម្រេចចិត្តធ្វើរឿងថ្មីមួយដើម្បីបង្ហាញខ្លួននៃបោះកំបិតដែលមុតខ្លាំងឡើងទៅលើអាកាសដើម្បីធ្វើភ្ញៀវភ្ញាក់ផ្អើលប៉ុន្តែជំនួសឲ្យវាចុះដោយដៃបានយ៉ាងសុវត្ថិភាពប៉ុន្តែកំបិតនោះហោះទៅកាត់នឹងខ្សែបំពង់មួយដែលព្យួរនៅលើចង្ក្រានអកុសលណាស់ខ្សែបំពង់នោះកំពុងព្យួរផ្នែកពុទ្ធបដិមាធំមួយដែលនៅលើជញ្ជាំងខាងក្រោយគេក្នុងពេលមួយគ្រានោះពុទ្ធបដិមាមួយនោះក៏បានធ្លាក់ចុះយ៉ាងខ្លាំង Chef ម្នាក់នោះគាត់មានពេលត្រឡប់មុខស្ទើរតែមិនទាន់ទេគាត់ងាកភ្នែកមើលទៅពុទ្ធបដិមានោះបានផាត់មកលើមុខរបស់គាត់ហើយធ្វើឲ្យគាត់ដួលទៅលើចង្ក្រានមួយដែលកំពុងតែចំអិនក្តៅគេត្រូវបានពុទ្ធបដិមានោះសង្កត់ពីលើដោយមិនអាចផ្លាស់ទីនិងធ្វើចលនាបានស្បែកមុខរបស់គាត់ពេលនោះត្រូវបានម៉ាស៊ីនកម្ដៅនោះដុតយ៉ាងក្តៅដែលមនុស្សមួយរូបមិនអាចទ្រាំបាននៅកម្ដៅហើយនៅទម្ងន់របស់ពុទ្ធបដិមានោះបានទេពេលក្រុមជំនួយក៏ដូចជាខាគីភ័យមកដល់គឺយូរពេលបាត់ទៅហើយ Chef ម្នាក់នោះក៏ត្រូវបានស្លាប់ដោយរងរបួសយ៉ាងធ្ងន់ធ្ងរអំពីកម្ដៅជាចុងបញ្ចប់ដ៏ឆ្អិនឆ្អែតនៃការបង្ហាញសមត្ថភាពដែលគ្មានការគិតគូរពីការប្រុងប្រយ័ត្ននោះ Chef ម្នាក់នោះគាត់បានស្លាប់ដោយគួរឲ្យអាណិតអាធមអានេះខ្ញុំនិយាយទៅអ្នកទាំងអស់គ្នាសាកគិតមើលថាបើសិនជាអ្នកតែញ៉ាំអាហារនៅពេលល្ងាចជុំគ្រួសាររបស់អ្នកទាំងអស់គ្នាកំពុងតែបរិភោគអាហារនៅហាងនោះមួយនាទីកំពុងតែឃើញអាហារកំពុងចំហុយនៅមុខអ្នកទាំងអស់គ្នាគួរឲ្យឆ្ងាញ់ហ្មងតែមួយនាទីក្រោយមកក៏ឃើញបរិមម្នាក់ដែលត្រូវបានដុតនៅមុខអ្នកទាំងអស់គ្នាតែអ្នកទាំងអស់គ្នាមានអារម្មណ៍វិញហើយមតិរបស់អ្នកទាំងអស់គ្នានៅក្នុងក្រុមខមមិនទាំងអស់គ្នាជួបខ្ញុំម្ដងទៀតនៅវីដេអូក្រោយបាយបាយ